សូមស្វាគមន៍បងប្អូនអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកនៅអិចសរសៃអេចនៅលំហាត់ទី8ដែលតាក់ទងជាមួយនឹងការសិក្សាអំពីគន្លឹះនៅក្នុងការធ្វើលំហាត់TOEFL ហើយប្រសិនបើបងប្អូនមិនទាន់បានជួយចុច ដោះឥឡូវនេះយើងចូលទៅដល់ការសិក្សានៅក្នុងអិចសរសៃអេចទាំងអស់គ្នាយ៉ានៅក្នុងអិចសរសៃអេចលំហាត់ទី8នេះគឺគេឲ្យយើងប្រើនេះគេឲ្យយើងយូស either use either present perfect or past simple in the following sentences ចឹងមានន័យថាចូលប្រើប្រាស់ទាំងpresent perfect ទាំង past simple នៅក្នុងប្រយោគនីមួយៗអញ្ចឹងមាននៅក្នុងប្រយោគទាំងអស់ហ្នឹងគឺគេឲ្យយើងអាចប្រើ present perfect ក៏បានឬក៏អាចប្រើ past simple ក៏បានដែលយោងទៅតាមប្រយោគនីមួយៗតោះឥឡូវយើងចូលទៅដល់ការធ្វើលំហាត់ទី1ទាំងអស់គ្នា exercise 1 John his report last night John his report last night John សរសេរសម្បត្តិសរសេរនៅសេចក្តីរាយការណ៍របស់គាត់កាលពីយប់មិញនេះអញ្ចឹងយើងមើលកិរិយាសព្ទរាយនៅក្នុងប្រអប់នេះគឺគេចង់ឲ្យយើងបំពេញនៅក្នុងចន្លោះចុចចុចនេះប៉ុន្តែបងប្អូនទាំងអស់គ្នាយើងត្រូវដឹងថាតើយើងត្រូវទៅសេរជា present perfect ឬក៏ជា past simple តោះឥឡូវយើងមើលការពន្យល់នៅខាងក្រោមនេះអញ្ចឹង នៅក្នុងលំហាត់នេះគឺយើងត្រូវបំពេញជា past simple ណាបំពេញជា past simple ជាអតីតកាលធម្មតា because of last night អញ្ចឹង because of last night ដោយសារតែយើងឃើញមានពាក្យ last night អញ្ចឹងមានន័យថាពាក្យ last night នេះឃើញទេដោយសារតែយើងឃើញមានពាក្យ last night ដែល last night ហ្នឹងគឺបង្ហាញពីពេលវេលាជាក់លាក់កាលពីយប់មិញនេះអញ្ចឹងហើយ អ្វីដែលបង្ហាញពីពេលវេលាជាក់លាក់នៅក្នុងអតីតកាលគឺយើងត្រូវតែបំពេញ past simple ណាអញ្ចឹងយើងមើលនេះ possible answer នេះមានន័យចម្លើយដែលអាចគឺយើងត្រូវបំពេញ road យា road គឺជាអតីតកាលរបស់ rise អញ្ចឹងយើងបំពេញ road ដោយសារតែប្រយោគនឹងជាប្រយោគ past simple តោះយើងចូលដល់ exercise 2 លំហាត់ទី 2 Bob, flash, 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 see this movie before. Bob, see this movie before. មានន័យថា Bob, ឃើញខ្សែភាពយន្តនេះកាលពីមុន. តោះតើប្រយោគនេះយើងគួរតែបំពេញជាកាលអី បងប្អូនទាំងអស់គ្នា. តោះឥឡូវយើងមើលការណែនាំខាងក្រោមនេះ. អញ្ចឹងយើងគួរតែបំពេញជា present perfect. ហើយបានជាយើងត្រូវបំពេញ present perfect អញ្ចឹងយើងមើលបន្តទៀតណា because of indefinite time យើងមើលពាក្យ indefinite time នេះមានន័យថាពេលវេលាមិនជាក់លាក់ពេលវេលាដែលមិនច្បាស់លាស់ឃើញទេអញ្ចឹងនៅក្នុងប្រយោគហ្នឹងគឺវាបង្ហាញពីពេលវេលាដែលមិនជាក់លាក់ទេណា Bob ឃើញខ្សែភាពយន្តនេះកាលពីមុនអញ្ចឹងកាលពីមុនយើងអត់ដឹងថាតាំងពីកាលទេ អញ្ចឹងវាអត់មានពេលវេលាជាក់លាក់ច្បាស់លាស់នោះទេអញ្ចឹងអ្វីប្រយោគដែលមិនមានពេលវេលាជាក់លាក់ច្បាស់លាស់អញ្ចឹងគឺយើងត្រូវតែប្រើ present perfect ហើយប្រើបច្ចុប្បន្នកាលសម្បូរឬក៏បច្ចុប្បន្នកាលបរិបូរណ៍នេះឯងតោះឥឡូវយើងមើល possible answer នេះ possible answer នេះមានន័យចម្លើយដែលយើងគួរតែបំពេញនៅក្នុងនេះគឺយើងគួរតែបំពេញថា has seen yeah អញ្ចឹងចម្លើយត្រឹមត្រូវគឺ has seen អញ្ចឹង Bob has seen this movie before អញ្ចឹង Bob គាត់មិនដែលបានឃើញខ្សែភាពយន្តនេះពីមុនមកទេ exercise 3 លំហាត់ទី 3 chalk flash flash read the newspapers yeah read the newspaper already Bob read the newspaper already អញ្ចឹង Bob គាត់ and កាសែត នេះរួចរាល់ហើយ តោះឥឡូវយើងមើលប្រយោគនេះតើយើងគួរតែបំពេញ past simple ឬក៏
cua tại bồng bình present perfect. Dạ, nó có nông bây giờ những cư dân cua tại bồng bình present perfect. Nè, present perfect miền đây thá, chỉ bạch cho bọn cả xâm bố rưu có bạch cho bọn cả bò rì bồ. Hết phá lại. Because of, đòi xa tại vì miền bì already. Khởi nhé. Chẳng cả nà bây giờ đòi miền bì already, cư bì bằng hai nhầm bì bê bì lìa đái, mình chạy lẹ nơi khăn ngạc tay đặc cả lại. Chẳng rõ bê bì lìa đai mình chạy lẹ nơi khăn ngạc tay đặc cả, cư dân trời tệ prá, present perfect. Kể nhé. Chẳng nội dung ta tạm được dân khơi những bí dụng nó miên bí already. Hay already nó cứ biết so indefinite time bằng hai bí bê bì lìa đai mình chạy lẹ nơi khăn ngạc tay đặc cả. Chẳng hãy tớp dân prá, present perfect. Tỏ lấy dân mơ possible answer bỏ dân. Possible answer mình nên ta chùm lại để dân cua tay bồng bình nơi cả lại ní. Cứ dân trời tay bồng bình. Has read. Kể nhé. Has read. Mình nên ta bàn àn. Kể nhé. Chân John has read the newspaper already. John got bàn àn. Cả sạch nếu rùi rò là hời. Tỏ lấy chỗ đó là mặt thì buồn tiền. Mr. Johnson worked in the same place for 45 years. Chẳng Mr. Johnson worked in the same place for 45 years. Mình nên thân lục Johnson thuở ca nghĩa nơi tì cờ lại đôi khi này ní. Ở rìa bê 25 cho năm hai. Tỏ lấy dương mơ từng ọc khi này nè. Chẳng cái này cứ dân cua tầm bông bình xây, cua tầm bình phát xin phó rồi có present perfect. Chẳng chùm lại cứ dân trao tầm bông bình present perfect. Hãy đấy bạn thì dân hiện bông bình present perfect nơi tì này. Chẳng như mơ, because of 45 years. Chẳng đời xa thì dân mình khởi nhận biết 45 years. 45 years mình đây thà ổn dạ bếp, pram cho nam hời. Chẳng cái lệnh 45 year này cứ viết so not yet completed. Not yet completed nó mình đây ta for 45 year nâng. Cứ viết bằng 2 nhầm pi xa ca mà phiếp đai vì mình toàn chọc sọc cực tế. Chẳng. Bởi sao thì dân khởi mình viết ổn dạy về pram cho nằm hỏi chẳng mình đây ta xa ca mà phiếp nâng cứ viết mình toàn chọc sọc cực tế. Mình đây ta quát. Ai những thuê ca nghiên ní từ ngày khỏi tiệt. Chẳng mình này sẽ cảm hiếm nó cứ viết ớt tròn chọc sọc cực tì. Chẳng rõ sẽ cảm hiếm đại viên mình tròn chọc sọc cực. Nó có nông ạ tay đặc cá. Cứ kì pra present perfect hời. Tỏ lấy dương mơ possible answer nè. Possible answer mình này chùm lại đại dương cụ tại bồng bình nơi tì ní cứ has worked. Has worked mình này thà qua nâng bàn thuê cả. Tỏ lấy những mơ từ ngọt nghĩa. Mr. Johnson has worked in the same place for 45 years. Chẳng lục Johnson còn bàn thuê cả nghĩa nơi tì cờ lại đã đài ní. Ở rìa bê 25 cho năm hai. Tỏ lấy những chỗ ta đó lùm hạp tì pram tiền. Number 5. We flawless begin negative to study the test yet. Chẳng kìm chong bằng hành phôn phôn ở khả nế tẹt tuông chì mùi nâng khả nông vùng của chọn ní kì đã begin hãy miền negative. Chẳng negative nơ càng cỏi ní miền bì miền này thay kì oi dương pra kì giả sắp begin nâng. Hãy kì oi dương pra chì bì dô bạc đại sạch. Nâng negative nâng miền này thay kì chong oi dương pra chì bì dô bạc đại sạch. Toàn ấy phôn phôn nế. Tỏ lấy dương mơ nơi có nông bà dụng bà dương nền kì đã ta we flawless begin to study the test yet. Chẳng ta dương cua tầm bồng bình present perfect rư có past simple. Dạ chẳng cứ khi nhóm trong bằng hai phần bồn ngọt nế nơi có nông bà dụng ní cứ dương trâu bồng bình present perfect. Chẳng hai đấy bàn chỉ dương trâu bồng bình present perfect bạch chẳng bằng cao xâm bồ. Chẳng because of yet, tại sao thì dân khơi miền bị yet nè. Hả nhé? Chẳng miền này dân prao present perfect. Khả nông cảm đấy là dân khơi miền bị yet. Khơi miền bị yet cả đó, miền bị already cả đó.
already we saw not yet completed មាន ន័យ ថា វា បង្ហាញ អំពី សកម្មភាព ដែល មិន ទាន់ ចប់ សព គ្រប់ អញ្ចឹង មាន ន័យ ថា រាល់ សកម្មភាព ដែល កើត ឡើង នៅ ក្នុង អតីត កាល ហើយ វា មិន ទាន់ ចប់ សព គ្រប់ អញ្ចឹង គឺ យើង ត្រូវ តែ ប្រើ present perfect ហើយ អញ្ចឹង បងប្អូន បងប្អូន អរ គ្នា ដោយ សារ តែ យើង ឃើញ មាន ពាក្យ yet នៅ ទី នេះ ដូច្នេះ ហើយ គឺ យើង ត្រូវ តែ ប្រើ present perfect តោះ ឥឡូវ យើង មើល possible answer របស់ យើង possible answer មាន ន័យ ចម្លើយ ដែល យើង គួរ តែ បំពេញ នៅ ក្នុង នោះ គឺ is heaven began យើង ប្រើ heaven ដោយ សារ តែ ប្រយោគ នោះ គេ ឲ្យ យើង សរសេរ ជា ប្រយោគ negative ជា ប្រយោគ បដិសេធ ណា អញ្ចឹង គឺ heaven began តោះ we haven't begun to study for the test yet យើង មិន ទាន់ បាន ចាប់ ផ្ដើម ដើម្បី សិក្សា ពី របៀប ធ្វើ test នៅ ឡើយ ទេ តោះ ឥឡូវ យើង ចូល ដល់ លំហាត់ ទី 6 នេះ គេ ដាក់ ចោច flash flash go to the store at 10 o'clock this morning អញ្ចឹង ចោច គាត់ ទៅ កាន់ ហាង នៅ ម៉ោង 10 គត់ នៅ ព្រឹក នេះ តោះ ឥឡូវ យើង មើល ប្រយោគ នឹង តើ យើង គួរ តែ បំពេញ កាល present perfect ឬក៏ past simple តោះ ឥឡូវ យើង មើល នៅ ក្នុង វងកញ្ចក់ នេះ គឺ គេ យើង គួរ តែ បំពេញ past simple គួរ តែ បំពេញ past simple ហើយ បាន ជា យើង គួរ តែ បំពេញ past simple អញ្ចឹង យើង មើល ទៅ មុខ ទៀត ណា because of this morning so definite time អញ្ចឹង យើង ត្រូវ តែ បំពេញ past simple ដោយ សារ តែ យើង ឃើញ មាន ពាក្យ this morning ឃើញ ទេ This morning នៅ ពេល នេះ គឺ មាន ន័យ ថា នៅ ព្រឹក មិញ នេះ នៅ ព្រឹក នេះ អញ្ចឹង ពាក្យ ថា នៅ ព្រឹក នេះ នឹង គឺ វា បង្ហាញ ពី សកម្មភាព នៅ ក្នុង អតីត កាល ហើយ ហើយ វា មាន ពេល វេលា so definite time នឹង មាន ន័យ ថា វា បង្ហាញ អំពី ពេល វេលា ជាក់លាក់ ទៀត នៅ ក្នុង អតីត កាល ឃើញ ទេ អញ្ចឹង ដោយ សារ តែ this morning វា បង្ហាញ អំពី definite time ពេល វេលា ជាក់លាក់ ក្នុង អតីត កាល ទើប យើង ប្រើ passive simple តោះ ឥឡូវ យើង មើល possible answer មាន ន័យ ចម្លើយ ដែល យើង គួរ ទៅ បំពេញ នៅ ទី នេះ គឺ is when ឃើញ ទេ អញ្ចឹង គឺ go យើង ដូរ ទៅ ជា when បាន ទៅ ឃើញ ទេ អញ្ចឹង ចោច when to the store at 10 o'clock this morning អញ្ចឹង ចោច គាត់ បាន ទៅ កាន់ ហាង នៅ ម៉ោង 10 គត់ នៅ ព្រឹក នេះ តោះ ឥឡូវ យើង ចូល ដល់ លំហាត់ ទី 7 គេ ដាក់ ថា John Flaflas travel around the world John Flaflas travel around the world John ធ្វើ ដំណើរ ជុំវិញ ពិភព លោក អញ្ចឹង តើ ប្រយោគ នេះ យើង គួរ តែ បំពេញ ជា past simple ឬក៏ present perfect តោះ នៅ ក្នុង នេះ គឺ ខ្ញុំ ចង់ ឲ្យ បងប្អូន ទាំង អស់ គ្នា បំពេញ present perfect បច្ចុប្បន្ន កាល សម្បូរ ហេតុ អី បាន ជា យើង បំពេញ បច្ចុប្បន្ន កាល សម្បូរ because of a definite time indefinite time ដោយសារ តែ ប្រយោគ នៅ ខាង លើ នេះ គឺ វា មិន មាន ពេល វេលា ជាក់លាក់ ទេ ឃើញ ទេ អត់ មាន ពេល វេលា ជាក់លាក់ ទេ គឺ indefinite time ហ្នឹង មាន ន័យ ថា គឺ វា បង្ហាញ ពី ពេល វេលា អត់ ជាក់លាក់ ទេ អញ្ចឹង គឺ យើង អត់ ដឹង ថា ចូន ហ្នឹង គាត់ ទៅ ធ្វើ ដំណើរ ជុំវិញ ពិភព លោក ហ្នឹង ពី កាល ទេ ណា អញ្ចឹង គ្រាន់ តែ ដឹង ថា គាត់ ហ្នឹង ធ្វើ ដំណើរ ជុំវិញ ពិភព លោក ប៉ុន្តែ យើង អត់ ដឹង ពេល វេលា ជាក់លាក់ ទេ អញ្ចឹង រាល់ ប្រយោគ ទាំង ឡាយ ណា ដែល បាន កើត ឡើង នៅ ក្នុង អតីត ប៉ុន្តែ វា មិន មាន ពេល វេលា ជាក់លាក់ ដូច្នេះ គឺ យើង ត្រូវ តែ បំពេញ present perfect អញ្ចឹង យើង មើល possible answer ចម្លើយ ដែល យើង គួរ តែ បំពេញ នៅ ទី នេះ គឺ យើង ពេញ has traveled មាន ន័យ ថា បាន ធ្វើ ដំណើរ អញ្ចឹង ទៅ ជា John has traveled around the world John គាត់ បាន ធ្វើ ដំណើរ ជុំវិញ ពិភព លោក Yeah. Number 8, លំហាត់ ទី 8. Bitty នេះ ជា ឈ្មោះ ទេ ណា. Bitty Flaflas write a letter last night. Bitty Flaflas write a letter last night. មាន ន័យ ថា Bitty ចុច សរសេរ សំបុត្រ កាល ពី យប់ មិញ នេះ. អញ្ចឹង នៅ ក្នុង ប្រយោគ នេះ តើ យើង គួរ តែ បំពេញ past simple ឬ ក៏ present perfect? អញ្ចឹង នៅ ក្នុង ប្រយោគ ខាង លើ នេះ គឺ យើង ត្រូវ តែ បំពេញ past simple ត្រូវបំពេញ បច្ចុប្បន្ន កាល ធម្មតា
ហេតុអីមូលហេតុអីបានទីយើងត្រូវបញ្ចេញ past simple ចឹងយើងមើលកន្លែងនេះ because of last night ឃើញទេ because of last night ដោយសារតែយើងឃើញមានពាក្យ last night អញ្ចឹង last night នេះគឺវា show definite time in the past មានន័យថាពាក្យ last night គឺវាបង្ហាញអំពី ពេលវេលាជាក់លាក់នៅក្នុងអតីតកាល ពីកាលគឺកាលពីយប់មិញ ឃើញទេ អញ្ចឹងមានន័យថាប្រយោគនេះគឺវាបង្ហាញពីពេលវេលាជាក់លាក់ដោយសារតែយើងឃើញមានពាក្យ last night ដូច្នេះហើយ possible answer ចម្លើយដែលយើងគួរតែបំពេញនៅទីនេះគឺ is road អញ្ចឹងគឺយើងគួរតែបំពេញ road នៅកន្លែង ចន្លោះខាងលើនេះណា អញ្ចឹង Bithi wrote a letter last night Bithi គាត់បាន សិស្សសម្បត្តិការពីយប់មិញនេះ ឥឡូវយើងចូលដល់លំហាត់ទី 9 Guillermo's plus plus call his employer yesterday Guillermo called his employer yesterday អញ្ចឹង Guillermo ហៅបុគ្គលិករបស់គាត់ហ្នឹងការពីម្សិលមិញ ឥឡូវយើងមើលប្រយោគនេះតើយើងគួរតែបំពេញ past simple ឬក៏ present perfect នៅក្នុងប្រយោគនេះគឺយើងគួរតែបំពេញ past simple ហេតុអីបានជាយើងបំពេញ past simple because of yesterday ដោយសារតែយើងឃើញមានពាក្យ yesterday នៅខាងមុខនេះ ឃើញទេ ដោយសារឲ្យតែប្រយោគនឹងមាន yesterday មានន័យការពីម្សិលមិញ គឺ so definite time in the past មានន័យថាពាក្យ yesterday ហ្នឹងគឺវាបង្ហាញ ពីពេលវេលាជាក់លាក់នៅក្នុងអតីតកាល ឃើញអត់ អញ្ចឹងដោយសារតែពាក្យ yesterday គឺវាបង្ហាញអំពីពេលវេលាជាក់លាក់នៅក្នុងអតីតកាល ទើបយើងប្រើ past simple ដូច្នេះហើយ possible answer ចម្លើយដែលអាចនៅទីនេះគឺ called អញ្ចឹងគឺយើងយកទៅបំពេញនៅចន្លោះខាងលើនេះ អញ្ចឹង Guillermo called his employer yesterday អញ្ចឹង Guillermo បានហៅបុគ្គលិករបស់គាត់កាលពីម្សិលមិញ the number 10 we see negative this movie yet អញ្ចឹង we see this movie yet មានតែយើងឃើញខ្សែភាពយន្តនេះនៅឡើយទេ ហើយ មានន័យថាយើងឃើញមានពាក្យ negative នៅពេលនេះ គឺគេចង់ឲ្យយើងបកកើតទៅជាប្រយោគបដិសេធ ណា តោះឥឡូវយើងមើលតើកន្លែងនេះយើងគួរតែបំពេញជា present perfect ឬក៏គួរតែបំពេញ past simple Yes ចម្លើយដែលត្រឹមត្រូវគឺយើងត្រូវតែបំពេញ present perfect បច្ចុប្បន្នកាល សម្បូរមូលហេតុអី អញ្ចឹង because of yet ដោយសារតែយើងឃើញមានពាក្យ yet អញ្ចឹងមានន័យរាល់ប្រយោគទាំងឡាយណាឲ្យតែមានពាក្យ yet នៅខាងចុង អញ្ចឹងគឺវាបង្ហាញអំពីគឺ so អំពី indefinite time មានន័យថាគឺវាបង្ហាញអំពីពេលវេលាដែលមិនជាក់លាក់ទេនៅក្នុងអតីត អញ្ចឹងរាល់អតីតកាល សកម្មភាពដែលកើតឡើងនៅក្នុងអតីតកាល ហើយមិនមានពេលវេលាជាក់លាក់ទេ នោះគេប្រើ present perfect ហើយ អញ្ចឹងយើងមើល possible answer ចម្លើយដែលយើងគួរតែបំពេញនៅទីនេះគឺ haven't seen ហើយបានយើងប្រើ haven't ដោយសារតែប្រយោគខាងលើនេះគេឲ្យយើងបកកើតទៅជាប្រយោគ negative ឃើញទេ អញ្ចឹង haven't seen ណា អញ្ចឹង we haven't seen this movie yet អញ្ចឹងយើងមិនទាន់បានឃើញខ្សែភាពយន្តនេះនៅឡើយទេ អូខេ អរគុណសម្រាប់ការ យកចិត្តទុកដាក់ស្ដាប់ ពីសំណាក់បងប្អូនទាំងអស់គ្នា ហើយ ប្រសិនបើបងប្អូនមិនទាន់បានជួយចុច subscribe ទៅដល់ channel របស់ខ្ញុំបាទទេ សូមមេត្តាជួយចុច subscribe ទៅដល់ channel ខ្ញុំបាទផង ពីព្រោះ channel របស់ខ្ញុំបាទគឺជា channel មួយដែលបង្កើតឡើង សម្រាប់បងប្អូនដែលមានបំណងចង់សិក្សាភាសាអង់គ្លេស ហើយបងប្អូនមិនមានលុយនៅក្នុងការសិក្សា គឺបងប្អូនអាចចូលទៅមើលនៅក្នុង channel នេះបាន គេអរគុណ